ស្វាគមន៍លោកអ្នកចូលមកកាន់ឆានែលMSing Traffic Pro អនុញ្ញាតក្រុមនឹងជម្រាបជូននូវអត្ថបទព័ត៌មានថ្មីៗឬទាក់ទងទៅនឹងបទទីលោកសវណ្ណរទ្ធីបានចែកផ្លូវគ្នាជាមួយនឹងភរិយារបស់លោកគឺលែងមានអ្វីពាក់ព័ន្ធនឹងគ្នាទៀតហើយកាលពីប្រមាណម៉ោង1នេះមជ្ឈដ្ឋានមហាជនក្នុងបណ្ដាញសង្គម Facebook យ៉ាងច្រើនមានការភ្ញាក់ផ្អើលនិងងឿងឆ្ងល់ជាខ្លាំងខណៈដែលលោកសវណ្ណរទ្ធីអគ្គនាយកសារព័ត៌មានTVSB បានបង្ហោះរូបជាមួយនឹងភរិយានៅលើបណ្ដាញសង្គម រស់នៅជាមួយគ្នាមិនចោះសំរងទន្ទឹមនឹងរឿងរ៉ាវខាងលើនេះដែរភរិយារបស់លោកសវណ្ណរទ្ធីដែលមានគណនី ចង់ដឹងថាមានមនុស្សប្រមាណអ្នកដែលចាប់អារម្មណ៍ចំពោះរឿងនេះវេបសាយខ្លះផ្សាយពីរឿងនេះខ្ញុំជឿថាមានច្រើនជាងបងផុសពីបញ្ហាជនរងគ្រោះដោយសារទឹកចំនួនព្រោះមនុស្សយើងមួយចំនួនចូលចិត្តតាមដានតែរឿងគ្រួសារគេឡើងខ្លាយជាតឡាការ Facebook ហើយបាទបាទប្រិមត្តជាទីគោរពនិងជាទីមេត្រីបាទតើលោកអ្នកយល់យ៉ាងម៉េចដែរចំពោះអត្ថបទព័ត៌មានមួយនេះបាទហើយតើលោកអ្នកជឿថាលោក សវណ្ណរទ្ធីដែលជាអគ្គនាយកសារព័ត៌មានTVSB នឹងពិតជាលែងលះជាមួយនឹងប្រពន្ធគាត់តើមែនឬទេបាទខ្ញុំចាប់អារម្មណ៍ដោយតែឈ្មោះអាលីនដែលគាត់បានចូលទៅខមមិនថាឬនេះគ្រាន់តែជាការសាកល្បងដើម្បីចង់ដឹងថាតើមហាជនមួយចំនួនពិតជាជឿថាលោកសវណ្ណរទ្ធីពិតជាលែងប្រពន្ធគាត់មិនដែរឬក៏យ៉ាងណាព្រោះចាំបានកាលពីប្រមាណថ្ងៃមុនគាត់បានឡាយនៅក្នុង Facebook ហើយ និយាយរឿងតាក់ទងទៅនឹងសង្គមច្រើនហើយខ្លឹមសារដែលគាត់បានលើកឡើងនោះគឺគាត់ថាពេលខ្លះប្រជាពលរដ្ឋយើងចាប់អារម្មណ៍ណាស់តែរឿងអត់បានការគាត់ថាអញ្ចឹងណារឿងប្តីប្រពន្ធរឿងតារានេះពាក់ស្បែកជើងនេះតារានេះដូឡានេះដល់តែរឿងគ្រោះទឹកចំនួនប្រជាពលរដ្ឋខ្វះខាតគឺប្រជាពលរដ្ឋយើងមួយចំនួនគឺគាត់មិនបានចាប់អារម្មណ៍ ទៅនឹងបញ្ហាទាំងអស់នេះទេហើយត្រឡប់មកវិញថាអាចជាចេតនារបស់គាត់ដែរព្រោះគាត់ចង់ដឹងថាតើមហាជនមួយចំនួនពិតជាចាប់អារម្មណ៍ទៅលើរឿងបែបនេះមែនដែរឬក៏យ៉ាងណាបាទហើយខ្ញុំក៏មិនដឹងថារឿងនេះមានភាពច្បាស់លាស់ប៉ុណ្ណាទេបាទរងចាំអ៊ុតជាបន្តទៀតថាតើលោកសវណ្ណរទ្ធីពិតជាលែងភរិយាគាត់ឬក៏ ក្រាន់តែជាការសម្ដែងបាទបាទហើយប៉ុណ្ណឹងចុះចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះហើយខ្ញុំសូមបន្តជូននៅអត្ថបទព័ត៌មានថ្មីជាបន្តទៀតដែលនិយាយអំពីពេលបានលើកដំណឹងនៃកុយទៅសម្ដែងឆាឡាខោនដោយមិនគិតថ្លៃសម្ដែងដេជូហ៊ុនសែននិងសម្ដែងកិត្តិប្រពន្ធបុណ្យរនីហ៊ុនសែនបានឧបត្ថម្ភនៅថាវិការមួយចំនួនផងដែរបាទកាលពីប្រមាណម៉ោង1នេះលោកហេងឡុងប្រធានសមាគមសិល្បៈខ្មែរ បានបញ្ជាក់លើកឡើងនៅលើទំព័រ Facebookរបស់ខ្លួនដោយមានខ្លឹមសារទាំងស្រុងយ៉ាងដូចនេះថាសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងសម្ដេចកិត្តិប្រពន្ធបុណ្យរនីហ៊ុនសែនបានឧបត្ថម្ភទឹកប្រាក់ប្រមាណ2លានរៀលតាមរយៈមូលធិសិល្បៈចាស់ជរារបស់សមាគមសិល្បករខ្មែរ ជូនលេងលខោនជូនបងប្អូនប្រជាពលរដ្ឋដោយឥតគិតថ្លៃនៅវត្តឈូកស្រុកស្អាងនៅថ្ងៃទី20ខែកញ្ញាឆ្នាំ2019ក្នុងឱកាសបុណ្យភ្ជុំប្រពៃណីជាតិខាងមុខនេះបាទបាទហើយនេះគឺជាទឹកចិត្តដ៏ល្អប្រពៃរបស់សម្តេចហ៊ុនសែននៅលោកជំទាវដែលបានឧបត្ថម្ភដល់លោកពូកុយនៅថាវិការចំនួន2លានរៀលដើម្បីឧបត្ថម្ភដល់រង្វាន់គណៈដែរក្រុមលខោនរបស់ លោកពូកុយសម្ដែងជូនបងប្អូនទស្សនានៅវត្តឈូកលៀបគឺនៅថ្ងៃទី20ត្រូវនៅថ្ងៃនេះតែម្ដងហើយក៏សូមជំនួសឲ្យក្រុមលោកពូកុយគឺថាសូមគោរពអរគុណចំពោះសម្ដេចហ៊ុនសែននិងលោកជំទាវដែលលោកតែងតែយកចិត្តទុកដាក់
ទៅដល់ជនចាស់ចរាក៏ដូចជាទៅដល់ប្រជាពលរដ្ឋដែលជួបបញ្ហាលំបាកផងដែរបាទបាទហើយប៉ុណ្ណឹងចុះចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះហើយនឹងសូមបន្តជូននៅអត្ថបទព័ត៌មានថ្មីៗជាបន្តទៀតដែរនិយាយអំពីរំដួលលេខទឹកសូមបងប្អូនម្ចាស់ជំនួយជួយកសាងសាលាកុំឲ្យមានការយល់ច្រឡំ ទូខ្ញុំក្រក៏ខ្ញុំមិនធ្វើរឿងថោកទាបអញ្ចឹងដែរអ្នកឆ្នៃម៉ូដសំលៀកបំពាក់ប្លែកៗដល់លបីគឺរំលោភលិខិតទឹកបានចេញមុខបកស្រាយជុំវិញការចោទប្រកាន់នាងដែលបានយកលុយមកពីសប្បុរសជនដើម្បីកសាងសាលានៅឯខេត្តកោះចេះដើម្បីប្រយោជន៍ផ្ទាល់ខ្លួនបន្ទាប់ពីដំណឹងនេះបានសរសើរពេញបណ្ដាញសង្គមមករំលោភលិខិតទឹកបានចេញមុខបកស្រាយថាការចោទប្រកាន់នេះគឺជារឿងយល់ច្រឡំ នឹងជារឿងមិនពិតដោយប្រកាន់ថាទោះខ្លួនក្រមិនធ្វើរឿងថោកទាបបែបនេះទេជាក់ស្ដែងក្នុងបណ្ដាញសង្គមFacebookផ្ទាល់ខ្លួនរបស់រំដួលលេខទឹកបានធ្វើការបកស្រាយយ៉ាងដូចនេះថានាងខ្ញុំរំដួលលេខទឹកសូមធ្វើការបដិសេធរាល់ការចោទប្រកាន់ថានាងខ្ញុំប្រព្រឹត្តសាលាក្រីក្រមកប្រមូលថវិកាដើម្បីប្រយោជន៍ផ្ទាល់ខ្លួននោះគឺជារឿងមិនពិតទេការរៀបចំជួយសាលាគឺជាគំនិតរបស់ ខ្ញុំផ្ទាល់ដោយឃើញពីការលំបាកនោះទើបខ្ញុំមានគំនិតចង់ជួយដល់សាលាដែលជួបការលំបាកនោះហើយអ្វីដែលលើកឡើងមកចោទប្រកាន់នាងខ្ញុំនោះគឺជារឿងយល់ច្រឡំនិងមិនពិតនោះទេហើយនាងខ្ញុំប្រាប់និងពន្យល់មូលហេតុដល់អ្នករៀបចំរួចរាល់តាំងពីយូរណាស់មកហើយថាមូលហេតុអ្វីបានជាកើតរឿងអញ្ចឹងឡើង ហើយនៅពេលនេះមានរឿងនេះកើតឡើងអញ្ចឹងនាងខ្ញុំសូមបកស្រាយមិនច្រើននោះទេនាងខ្ញុំសូមរក្សាសិទ្ធិក្រុមការងាររបស់នាងខ្ញុំរំលឹកលើកទឹកបានបន្តថានាងខ្ញុំសូមបញ្ជាក់ថាលុយជំនួយគឺមិនបាត់ទៅណាឡើយសូម្បីមួយរៀលនោះទេអ្វីដែលនាងខ្ញុំសន្យាគឺខ្ញុំមិនកុហកបោកប្រាស់អ្នកណានោះឡើយខ្ញុំគោរពជូនទាំងអស់ដូច្នេះសូមបងប្អូនម្ចាស់ជំនួយកុំមានការយល់ច្រឡំ ទោះខ្ញុំក្រក៏ខ្ញុំមិនធ្វើរឿងថោកទាបបែបនេះដែរមួយវិញទៀតបើលោកអ្នកនិយាយថាខ្ញុំប្រើឈ្មោះសាលាដើម្បីប្រមូលថវិកាបម្រើប្រយោជន៍នោះបើពិតមែនសូមអស់លោកចេញមុខបកស្រាយជាមួយខ្ញុំដោយសេចក្តីគោរពពីអ្នកខ្ញុំរំដួលលេខទឹកទោះជាមានការចេញមុខបកស្រាយបែបនេះពីរំដួលលេខទឹកយ៉ាងនេះក្តីតែមកដល់ពេលនេះហាក់មិនទាន់មានសមិទ្ធផលណាមួយឬក៏ដំណោះស្រាយណាមួយ ដើម្បីបញ្ចប់រឿងនេះឡើយគណៈទស្សនិកជននិងចាស់ជំនួយកំពុងរងចាំមើលថាតើនឹងមានដំណោះស្រាយបែបណាចំពោះភាគីទាំងសងខាងគឺរំដួលលេខទឹកនិងគណៈកម្មការសាងសង់សាលាមួយកន្លែងស្ថិតនៅក្នុងភូមិអូត្រូនឃុំក្បាលដំរីស្រុកសំបូរខេត្តក្រចេះបាទប្រិមិត្តជាទីគោរពនិងជាទីមេត្រីតើលោកអ្នកយល់យ៉ាងម៉េចដែរចំពោះអត្ថបទព័ត៌មានមួយនេះបាទនេះគឺជារឿងមួយ ជាការលើកឡើងផ្សេងដោយអ្នកខ្លះលើកឡើងថារំដួលលេខទឹកបានប្រមូលថវិកានឹងដើម្បីជាប្រយោជន៍ខ្លួនឯងក៏ប៉ុន្តែម្ចាស់សម័យខ្លួនបានចេញមុខធ្វើការបកស្រាយហើយថាការប្រមូលលុយទាំងអស់នេះមិនមែនជាប្រយោជន៍របស់ខ្លួនឯងនោះទេគឺជាប្រយោជន៍សម្រាប់បងប្អូនដែលមានជីវភាពក្រីក្រនិងគ្មានសាលារៀនតែប៉ុណ្ណោះបាទតើលោកអ្នកយល់យ៉ាងម៉េចបាទ ហើយប្រសិនបើដូចអ្វីដែលរំដួលលេខទឹកគាត់បានលើកឡើងថាការនិយាយនេះគឺជាការនិយាយមូលបង្កាច់បង្ខូចរូបនាងនោះគឺជារឿងមួយដែលជាការបន្ទុចបង្អាក់ក្នុងការជួយដល់បងប្អូនដែលគ្មានសាលារៀនសម្រាប់ការសិក្សារៀនសូត្រណាក៏ព្រោះថា បើគេកំពុងតែមានចិត្តជ្រះថ្លាចង់ជួយទៅហើយតើយើងចាំបាច់យកជើងទៅរៀនទឹកធ្វើអ្វីបាទជារឿងមួយគួរឲ្យសោកស្ដាយដែរសម្រាប់បុគ្គលមួយចំនួនដែលមិនបានធ្វើអ្វីសោះគិតតែខំប្រឹងដើម្បីបន្តបង្អាប់ឬជន់ពលិចគ្នាបាទព្រោះយើងឃើញផ្ទាល់ហើយទិដ្ឋភាពនៃសាលារៀននៅក្នុងខេត្តកោះចេះ ពិតជាគួរឲ្យអាណិតអាសូរទៅដល់បងប្អូនដែលជាសិស្សានុសិស្សបាននិងកំពុងរៀននៅកន្លែងនេះណាគឺថាសាលានឹងទ្រុឌទ្រោមខ្លាំងហើយគ្មានអាគារថ្មីសម្រាប់ងាយស្រួលដល់ពួកគាត់សិក្សារៀនសូត្រទេហើយបើមានការព្រួយផ្ដើមពីរំដួលលេខទឹកដែលគាត់បានបង្កើតជាមូលនិធិក្នុងការជួយទៅដល់សាលាដូចនេះហើយ ចុះហេតុអ្វីយើងមិនមានការលើកទឹកចិត្តគ្នាបាទជំរុញទឹកចិត្តគ្នាឲ្យបន្តការងារសប្បុរសធម៌នេះដើម្បីជាប្រយោជន៍ដល់កូនខ្មែរដែលខ្វះខាតសាលារៀនសូត្រហេតុអីមិននាំគ្នាធ្វើអញ្ចឹង
បាទអញ្ចឹងទេគឺថាសូមចិត្តដល់មនុស្សមួយចំនួនតូចគឺថាសូមធ្វើអ្វីឲ្យមានការគិតគូរឲ្យបានវែងឆ្ងាយជាជាងយករឿងបុគ្គលខ្លួនឯងទៅបំផ្លាញនៅសេចក្តីសុខដល់មនុស្សទូទៅនោះគឺជារឿងមិនល្អទាល់តែសោះបាទបាទហើយប៉ុណ្ណឹងចុះចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះហើយនឹងសូមអរគុណដល់លោកអ្នកដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់សូមមេត្តាជួយចុច Subscribe Like Share ដើម្បីទទួលបាននូវអត្